ក៏សូមអរគុណដល់លោកគ្រូភ្លេងព្រមទាំងលោកគ្រូអ្នកគ្រូដែលចម្រៀងទីណាអញ្ចឹងបន្តបន្តភ្ជាប់អំពីឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកនាយលោកតាលោកមេបាប្រុសស្រីញាតិសាច់ចាស់រហូតដល់សំខាន់របស់ប្រលោកកបន់ហែផ្លែឆាយជុំខាងក្នុងរោងជ័យរបស់ប្រលោកមេបាកថាហើយចាប់សពគ្រប់អត់ទៅហើយដែរទីណាជីវិតបន្តទៅទៀតសូមអរលោកគ្រូភ្លេងលោកប្រទុំបាត់ស្រីសំសំពងសូមគោរពបូជា Yeah.